បាទសូមជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនអ្នកដែលស្រឡាញ់វិស័យកសិកម្មខាងដាំដុះហើយនិងបងប្អូនដែលបានតាមដាន Channel YouTube ចំការមានក្រអូបស្រលៀងសម្រាប់ថ្ងៃនេះខ្ញុំនឹងចែករំលែកទៅលើការផ្សាំមែកមានដើម្បីឲ្យបានដុះឬល្អនិងយើងយកទៅដាំទៅឲ្យបានរស់និងមានគុណភាពល្អប្រសើរបាទហើយសម្រាប់ក្នុងការផ្សាំមែកមាននេះដែរគ្រាន់តែខ្ញុំប្រាប់ដំណាក់កាលនីមួយៗទៅដល់ឬយើងបានចេញដូចខ្ញុំបានបង្ហាញហ្នឹងអញ្ចឹងតែយើងធ្វើពីណាទៅណាហើយយើងប្រើអ្វីខ្លះដើម្បីឲ្យបានល្អប្រសើរបាទអញ្ចឹងនឹងទស្សនាជាមួយខ្ញុំទាំងអស់គ្នាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងចំណុចទី1អ្វីដែលបងប្អូនត្រូវតែយកមកគេហៅថាគ្រឿងផ្សំយើងបាទអញ្ចឹងយើងមានខ្ជូងអង្កាមដែលយើងយកទៅត្រាំទឹកឲ្យបានរយៈពេល5ទៅ6យប់ចឹងទៅដើម្បីយើងលើកមកដើម្បីស្រស់ល្អហើយយើងយកទៅច្រកក្នុងច្បោងហើយច្បោងនេះគឺថង់ដែលខ្ញុំហៅថង់ឬក៏ច្បោងហ្នឹងយក3គុណ3កន្លះគុណនឹង6បានល្អប្រសើរមិនធ្ងន់មែកធ្ងន់អីបាទហ្នឹងយើងត្រៀមចំរួចហើយអញ្ចឹងសម្ភារៈយើងមានកបិតមានកត្រៃមានតកាប់អីចឹងទៅដើម្បីងាយធ្វើហើយបន្ទាប់មកទៀតខ្ញុំនឹងទៅជែកទៅលើដែលចំណុចសំខាន់នោះគឺយើងមើលមែកបាទព្រោះមែកមានយើងវាមានច្បកចាស់ច្បកខ្ចីហើយបើយើងយកចាស់ពេកវាមិនងាយក្នុងការចេញទេហើយទី2យើងទៅមើលទៅលើបើខ្ចីពេកក៏វាអត់ងាយចេញឬដែរអញ្ចឹងបងប្អូនទៅមើលឲ្យឃើញកន្លែងដូចខ្ញុំច្អល់ពីមិញហ្នឹងរឿងកទុះវាបដូតសកន្លែងហ្នឹងហើយជាទីតាំងមួយដែលយើងដាក់ទៅដោះបានល្អបន្តមកទៀតបងប្អូនធ្វើការក្រៃមែកបកហ្នឹងប្រហែលជា3ហ៊ុនបាទប្រវែងត្រឹម3ហ៊ុនឬក៏ដល់4ហ៊ុនក៏បានដែរព្រោះយើងពេលយើងបានតែវាស់ប៉ុន្តែយើងប្រហែល4ហ៊ុន5ហ៊ុនហ្នឹងក៏ប៉ុណ្្នឹងហើយបន្តមកទៀតបងប្អូនកោសលំអិលវាកោសលំអិលដែលសំណើមនៅក្នុងមែកហ្នឹងបងប្អូនកោសកុំកោសឲ្យជុំវិញអីសូមបងប្អូនទុកមួយឆ្នោតបាទមួយឆ្នោតហ្នឹងគឺទំហំវាមិនធំប្រហែលទេបើយើងគិតទៅថាមួយឆ្នោតហ្នឹងឲ្យវាទំហំបានដល់ប្រប៉ិនចង្កឹះចោះបាទប្រប៉ិនចង្កឹះហើយចឹងទៅយើងស្មានដើម្បីទុកឲ្យវាជួយជំរុញនេះកុំឲ្យយើងកាត់ផ្ដាច់សរសៃវាទៅវាអាចជួយជំរុញទៅចុងស្លឹកបានអញ្ចឹងទៅធ្វើឲ្យវាអាចនឹងងាប់មែកងាប់អីចឹងអញ្ចឹងសូមទុកបាទសូមទុកអញ្ចឹងកន្លែងហ្នឹងគឺយើងការជ្រើសរើសមែកទីតាំងមែកដែលយើងត្រូវផ្សាំអញ្ចឹងខ្ញុំបញ្ជាក់ឲ្យបងប្អូនឲ្យច្បាស់កន្លែងហ្នឹងអញ្ចឹងពេលដែលបងប្អូនរើសមែកទីតាំងមែកឲ្យត្រូវហើយបងប្អូនធ្វើការបកសម្បកហើយនឹងធ្វើការកោសរំអិលកោសជុំវិញមែកហ្នឹងក៏យើងកោសឲ្យប្រុងប្រយ័ត្នដើម្បីឲ្យបានល្អដែរបាទនេះដំណាក់កាលទី1បាទដំណាក់កាលទី1ដែលយើងចាប់ផ្ដើមយកទៅនេះហើយទៅបកសបកកោសអីហើយអញ្ចឹងដល់ដែលដំណាក់កាលទី2គឺដល់ដំណាក់កាលដែលយើងត្រូវចងផ្គួបចងថង់ខ្ជុំកាមភ្ជាប់ជាមួយនឹងមែកអញ្ចឹងក្នុងការពេលដែលយើងមុននឹងចងបងប្អូនយើងយើងអាចនឹងប្រើថ្នាំជំនួយបន្ថែមដែលថ្នាំជំនួយរឹសអញ្ចឹងបងប្អូនទៅទិញតាមនៅក្នុងប៉ាវិស៊ីក្នុងការលក់ថ្នាំកសិកម្មគាត់មានដែរអញ្ចឹងយើងថាខ្ញុំចង់បានថ្នាំក្នុងការមកផ្សាំមែកហ្នឹងទៅគេនឹងឲ្យមកហើយអញ្ចឹងបងប្អូនទិញថ្នាំហ្នឹងទៅបងប្អូនយកមកលាបនៅចំសម្បកខាងចុងមកចុងម្លេចវិញអញ្ចឹងយើងលាបឲ្យចំសម្បកអញ្ចឹងការដុសរឹសវាមិនមែនដុសចំកន្លែងដែលយើងកោសដុសចំកន្លែងដែលយើងបកសម្បកតែគឺវាដុសចេញតាមសម្បកនៃមែកមានអញ្ចឹងបងប្អូនយកថ្នាំនឹងមកលាបបាទឬក៏បងប្អូនថាឥឡូវបើយើងមិនធ្វើច្រើនទេគ្រាន់តែប្របែកមែកក្នុងការដាំ4 10 20ដើមខ្លួនឯងដោយសារអីយើងឃើញថាដំណាំយើងចឹងវាផ្លែល្អអញ្ចឹងយើងចង់ប្របែកដាំថែមបើយើងដាំកូនទៅវាធំយឺតក្របានផលអីចឹងបងប្អូនធ្វើតិចតួចបងប្អូនពាក់ព័ន្ធជាមួយនឹងការផ្សាំនេះមិនបាច់ច្រកថង់ដូចខ្ញុំបង្ហាញក៏បានបងប្អូនយកតែចង្កេះដូងបាទនេះខ្ញុំបន្ថែមមួយទៀតទៅបងប្អូនយកតែចង្កេះដូងបងប្អូនយកតែខ្ជុំកាមហ្នឹងដាក់ចងក៏បានដែរមិនចាំច្រកថង់នេះបងប្អូនធ្វើតិចបាទប៉ុន្តែបើបងប្អូនធ្វើច្រើន
ហើយបងប្អូនធ្វើដល់តែអាជីវកម្មក្នុងការលក់កូនមានឬក៏បងប្អូនត្រូវការច្រើនដើមក្នុងការដាំដីច្រើនខ្ញុំលើកទឹកចិត្តឲ្យបងប្អូនគឺធ្វើដូចខ្ញុំបានមិញទៅដោយសារខ្ញុំធ្វើម្ដងខ្ញុំធ្វើច្រើនដើមមែនតើច្រើនមែកមានតែច្រើនមែកដើម្បីយើងយកដាំឲ្យបានច្រើនអញ្ចឹងយើងច្រកថងតាមអ្វីដែលខ្ញុំបានបញ្ជាក់ខាងលើមិញហ្នឹងហើយបងប្អូនយកទៅដាក់ទៅបាទហើយយើងមានទិញថ្នាំជំនួយឬជំនួយអីហ្នឹងបន្ថែមមកដើម្បីឲ្យវាក្នុងការដំណើរការល្អបាទហើយចំណុចបន្ទាប់គឺបងប្អូនលាបថ្នាំរៀបអីហើយបងប្អូនទុកឲ្យស្ងួតសិនណាបងប្អូនទុកឲ្យថ្នាំហ្នឹងវាស្ងួតអញ្ចឹងបើយើងតាមគិតនាទីអ្វីដែលខ្ញុំធ្លាប់ធ្វើយើងលាបឲ្យទុកតែរយៈពេល4-10នាទីទៅគឺស្ងួតដែរអញ្ចឹងវាស្ងួតទៅគឺយើងអាចនឹងការចាប់ផ្ដើមចងថង់អញ្ចឹងការចងថង់ខ្ញុំនឹងឲ្យបងប្អូនចងគឺជាចងមកចំកន្លែងដែលយើងនេះបងប្អូនចំកន្លែងដែលយើងលាបថ្នាំសបកខាងលើអញ្ចឹងអត់ចងឲ្យចំទៅពេញនៃកន្លែងដែលនេះទេកន្លែងដែលយើងកោសទេគឺដូចខ្ញុំបញ្ជាក់ឡើងវិញគឺវាដោះសបកវាដោះនៅខាងលើទេបងប្អូនណាវាដោះនៅខាងលើទេអញ្ចឹងបងប្អូនចងឲ្យចំមកខាងលើហ្នឹងទៅអញ្ចឹងបងប្អូនធ្វើការរុំខ្ញុំសូមរីកមិនក្នុងការរុំទៀតបងប្អូនរុំគឺបងប្អូនចងខ្សែហ្នឹងគឺចងភ្ជាប់តែនៅខាងគល់មែកបានហើយគឺខាងមាត់ថង់បាទខាងមាត់ថង់thìបានហើយគឺបងប្អូននៅខាងលើនៃទៅចុងមែកគល់បើនិយាយទៅដូចជាខ្ញុំបង្ហាញនេះគឺនៅកន្លែងដែលខាងនេះបងប្អូនខាងគូថង់ដូចខ្ញុំចងខ្ញុំដាក់ក្បាលថង់មកអញ្ចឹងហើយខ្ញុំចងភ្ជាប់អញ្ចឹងបើខាងគល់ថង់នោះសូមបងប្អូនកុំចងបើបងប្អូនចងដូចជាចងធ្វើសម្ពាធធ្វើឲ្យនេះចឹងធ្វើឲ្យមែកយើងរីកមកធម្មតាតរមកយើងកាត់វាយូរខែអញ្ចឹងមែកយើងរីកមកធ្វើឲ្យវាចេញដុំពកអញ្ចឹងបើសិនតែចេញដុំពកវាអត់ល្អប្រសើរក្នុងការយកដាំទេអញ្ចឹងដូចខ្ញុំចងនេះអញ្ចឹងគឺបងប្អូនកន្លែងគល់ថង់ដែលយើងទៅខាងគូថង់និយាយគូថង់គឺយើងអត់ចងទេយើងចងតែប៉ុណ្្នេះទៅហើយមិនបាច់ទៅរត់តឹងដល់ខ្លាំងនេះណាយើងចងតែមាត់ថង់ឲ្យជាប់ដើមនេះហើយយើងរុំតែប៉ុណ្្នឹងទៅតតែពេលមែកវាក្នុងការធ្វើវារីកមៀតទៅវានេះខ្លួនឯងហើយវាតឹងវាមិនវិលវាមិនអីខ្លួនឯងហើយបាទអញ្ចឹងបងប្អូនក្នុងការធ្វើការចងមែកចងថង់ជាប់មែកក៏ចងឲ្យបានចប់ទីតាំងកន្លែងដែលយើងនេះហ្នឹងឯងយើងលាបថ្នាំទីងឬនឹងដែរបាទហើយបន្តមកទៀតបងប្អូនយើងដូចខ្ញុំបញ្ជាក់ម្ដងជាពីរដងបងប្អូនធ្វើច្រើនបងប្អូនដើម្បីឲ្យបានល្អបងប្អូនប្រើថ្នាំជំនួយក្នុងការបាញ់ថែលើស្លឹកបន្ថែមទៅបាទបងប្អូនសាករួចបងប្អូនចងរួចរយៈពេល10ថ្ងៃក្រោយឡើងបងប្អូនបាញ់ថ្នាំជំនួយឬថែមពីលើស្លឹកវាទៅដើម្បីឲ្យវាទាញស្លឹកឲ្យវាទាញឬបន្ថែមឲ្យបានលឿនដែរហើយមួយទៀតដល់ដំណាក់កាលរឹសចេញមកបាទអញ្ចឹងដំណាក់កាលចេញរឹសដូចខ្ញុំបានបង្ហាញខាងលើអញ្ចឹងខ្ញុំសូមឲ្យបងប្អូនមេត្តាបាញ់ថ្នាំរក្សាក្នុងការរលួយរឹសបើសិនជាបងប្អូនធ្វើក្នុងរដូវវស្សាបាទពីព្រោះអីពេលរដូវវស្សាវាភ្លៀងមកពេលដែលយើងចងនេះទឹកក៏វាអាចនឹងហូរចូលដែរអញ្ចឹងបងប្អូនអាចយកថ្នាំជំនួយរឹសដែលយើងការពារកុំឲ្យរលួយរឹសបងប្អូនបាញ់ទៅពីព្រោះអីពេលដែលវាចេញមកសហ្នឹងគឺរឹសវាកំពុងតែបើត្រូវទឹកខ្លាំងជោគជាំវាអាចនឹងរលួយទៅវិញហើយរឹសនេះដូចគ្នាដែរមិនមែនបងប្អូនគ្រាន់ឃើញសដូចខ្ញុំបង្ហាញនៅក្នុងហ្នឹងបងប្អូនថាអូខេកាត់យកទៅដាំក្នុងការរស់ល្អនោះទេគឺអត់ទេបងប្អូនណាដំណាក់កាលដែលខ្ញុំបានបញ្ជាក់នេះគឺយើងថែទាំរឹសនឹងទឹកទៅតតែរឹសក្នុងការវាចេញជានេះជាគេហៅថារឹសយោងវាមិនមែនជារឹសធំមូលទេហើយចាំមើលដល់តែដំណាក់កាលដែលក្នុងការកាត់ក្នុងការដាក់ក្នុងកតុងខ្ញុំនឹងប្រាប់បងប្អូនមកតង់ទៀតបាទដោយសារនេះខ្ញុំបង្ហាញថាធ្វើយ៉ាងម៉េចឲ្យបានចេញឬស្អាតហើយបងប្អូនធ្វើទៅលើមេឃចំកន្លែងណាហើយបងប្អូនគួរតាសាកនឹងសាកមេឃប៉ុណ្ណាដែរបាទហើយចុងក្រោយខ្ញុំបញ្ជាក់ទៅលើទំហំមេឃក្នុងការសាកបន្ថែមដោយសារអធិស្ឋានបងប្អូនមិញអត់បានបង្ហាញឲ្យចំថាឥឡូវមេឃដែលយើងគួរតែទៅផ្សំដែលល្អប៉ិនម្រាមដៃបងប្អូនណាម្រាមដៃយើងគិតថាប៉ិនម្រាមដៃទៅអញ្ចឹងបើប៉ិនម្រាមដៃយើងអាចយើងផ្សំបានហើយបើយើងផ្សំ
một đám dương đầm bầy chân đánh dương cua thì xăm thằng tới hay bây giờ cắt mây đang do từ đạn viên được đo mây thay mây mà hỏi bóng ổn công khai tháng xăm từនេះពេកច្រើនពេកវាងាប់ដើមហើយអត់អីទេបងប្អូនណាឲ្យតែមានយើងយ៉ាងដាំបានអាយុកាលត្រឹម2ឆ្នាំទៅ3ឆ្នាំហើយបងប្អូនអាចធ្វើការក្នុងការផ្សាំមែកអីបានហើយបាទប៉ុន្តែបើបងប្អូនចង់ផ្សាំតាំងពីតូចក៏បានដែរប៉ុន្តែវាធ្វើឲ្យអត់ដើមយើងហើយមែកដែលយើងយកពូជទៅហ្នឹងក៏វាមិនសូវល្អប្រសើរមកដែរអញ្ចឹងអាយុកាលដែលមានយើងអាចផ្សាំបានអាយុចាប់ពី2ឆ្នាំឡើងទៅអញ្ចឹងបើ2ឆ្នាំយើងអាចថាមានយើងនឹងអាចទទួលផលបាត់ហើយបាទប៉ុន្តែគ្រាន់ថាយើងចង់បានមែកបន្ថែមមានតែយើងក្នុងការធ្វើប្របែកដើម្បីបន្ថែមបាទបងប្អូនណាបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងការផ្សាំមែកដូចខ្ញុំបាន review ឲ្យបងប្អូនអញ្ចឹងគឺយើងជ្រើសរើសទីតាំងមែកបាទយើងចងឲ្យបានត្រឹមត្រូវហើយយើងមានដាក់ថ្នាំយើងមានថែទាំទៅយើងនឹងបានល្អប្រសើរតែហើយជាចុងក្រោយខ្ញុំសូមអរគុណពុកម៉ែបងប្អូនដែលបានតាមដាននៅក្នុង Channel YouTube ចំការមានក្រអូបច្រកលៀងហើយបើសិនជាបងប្អូនមានចម្ងល់បងប្អូនចង់សាកសួរព័ត៌មានបន្ថែមខ្ញុំរីករាយក្នុងការទទួលឆាតបាទទទួល comment បងប្អូនឬក៏បងប្អូនចង់សួរទៅលើដំណាំមៀនដំណាំអីខ្ញុំរីករាយបាទរីករាយក្នុងការទទួលហើយខ្ញុំនឹងបញ្ជាក់បន្ថែមបើសិនជាបងប្អូនអាចទំនាក់ទំនងមកតាម Facebook page ខ្ញុំហ្នឹងខ្ញុំនឹងអាចបានតបលឿនបន្ថែមបាទដោយសារក្នុងការ YouTube ពេលខ្លះក៏ខ្ញុំអត់បានចូលមើល comment ដែរប៉ុន្តែបើក្នុង Facebook chat អីយើងលឿន alert មកលឿនបាទអញ្ចឹងសម្រាប់Facebook page ខ្ញុំគឺឈិតអមរាអក្សរអង់គ្លេសបងប្អូនណាអញ្ចឹងបងប្អូនអាចតំណែងតំណងសួរព័ត៌មានពីដំណាំចំការមាននេះហើយនឹងបច្ចេកទេសអីតិចតួចខ្ញុំនឹងចែករំលែកបងប្អូនដោយមិនគិតកម្រៃជើងសារនោះទេបងប្អូនណាហើយការចែករំលែកខ្ញុំនេះក៏ខ្ញុំគ្រាន់តែចែករំលែកឲ្យបងប្អូនទទួលបានជាព័ត៌មានដែរហើយក្រៅលោកបងប្អូនយើងខ្លះគាត់មិនទាន់យល់ច្បាស់ដែរក៏យើងធ្វើទៅអត់សូវជោគជ័យទៅក៏អត់បាក់ទឹកចិត្តបាក់អីចឹងទៅតែបើខ្ញុំទទួលស្គាល់ថាយើងធ្លាប់បរាជ័យយើងធ្លាប់ឲ្យដោយសារខ្ញុំធ្វើចំការមានយូរឆ្នាំហើយអញ្ចឹងបរាជ័យអាម៉េចជោគជ័យអាម៉េចអីមានអញ្ចឹងយើងចែករំលែកទៅបងប្អូនខ្មែរយើងដើម្បីជួយឲ្យកសិកម្មយើងរីកចម្រើនបាទរីកចម្រើនជាងឲ្យកាន់តែខ្លាំងហើយនឹងកសិកម្មស្រុកខ្មែរយើងខ្ញុំជឿថានឹងរីកចម្រើនឈានខ្លាំងជាងប្រទេសដទៃទៀតបាទជាចុងក្រោយសូមអរគុណច្រើនពុកម៉ែបងប្អូននិងបងប្អូនសូមជួយចុច Subscribe បាទដើម្បីទទួលបានវីដេអូរបស់ខ្ញុំថ្មីបន្តទៀតបាទសូមអរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នា